មួយរយៈមុនហ្នឹងមិនមែនគេល្បីផ្អែមចិនហ្នឹងដល់ពេលឥឡូវតែបានសាក់ទេផ្អែមនៅកន្លែងគាត់ហ្នឹងគឺតំណងប្លែកហ្មងហើយពេលដែលញ៉ាំទៅគឺអត់សូវផ្អែមទេសំខាន់រៀបចំចេញមកគឺមើលតំណងរបស់គេមែនផ្អែមនៅខាងគាត់ហ្នឹងទាំងពីរហ្នឹងគឺរសជាតិផ្សេងគ្នាហ្មងហើយទឹកដោះគោនៅខាងគាត់ហ្នឹងបែបរៀងឈ្ងុយតែអញ្ចឹងសម្រាប់ទីតាំងវិញគឺខ្ញុំបានមកញ៉ាំនៅម្ដុំទូកចិនណាគឺនៅក្បែរនឹង U Pin Mall ហ្នឹងហ្មងបាទនិយាយពីមនុយនៅខាងគាត់ហ្នឹងក៏មានច្រើនសម្បូរបែបដែរហើយបាទតម្លៃវិញគឺមានតាមមនុយដែរអញ្ចឹងមានខ្លះតម្លៃ3រៀលជាង4រៀលជាង5រៀលជាងអីទៅហើយបាទនិយាយពីកន្លែងអង្គុយនៅខាងគាត់ហ្នឹងរៀបចំចេញមកក៏ប្លែកមួយយ៉ាងដែរតែហើយការខ្ញុំទៅហ្នឹងក៏បានសាក់ពីមុខនេះនិយាយទៅគឺខ្ញុំភ្លេចឈ្មោះបាទតែខ្ញុំទៅរៀងយូរដែរគ្រាន់តែមួយនេះគឺគាត់ recommend ថាឆ្ងាញ់អញ្ចឹងមានស្រូយដកូនេះទៅលើពេលដែលញ៉ាំទៅគឺអត់សូវផ្អែមទេហើយបាទមួយនេះវិញដូចជា pudding លាយមួយស្វាយការខ្ញុំទៅហ្នឹងសាក់លើដំបងទេប៉ុន្តែរសជាតិនៅខាងគាត់ហ្នឹងគឺឆ្ងាញ់មែនពេលដែលញ៉ាំទៅគឺអត់សូវផ្អែមបែបរៀងឈ្ងុយតិចតិចពេលដែលញ៉ាំទៅបែបរៀងត្រជាក់ក្នុងមាត់ដែរហើយបាទមួយនេះវិញគឺជា pudding ស្វាយហ្នឹងក៏អែមដែរពេលដែលញ៉ាំទៅបែបរៀងទន់ទន់ផ្អែមតិចជូរតិចទៅគឺអែមអញ្ចឹងសរុបមកបើសិនជាបងប្អូនកំពុងតែផ្អែមចឹងគឺខ្ញុំ recommend សាក់នៅកន្លែងគាត់ហ្នឹងគឺជាឆ្ងាញ់មែនសម្រាប់ទីតាំង Google Map ចាំខ្ញុំទម្លាក់ក្នុង comment ឲ្យ។